បាទសួស្តីបងប្អូនទាំងគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជា Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធអនឡាញអញ្ចឹងបងប្អូនទាំងគ្នាអាចចូលទៅកាន់ Channel សមាគមកម្ពុជាដើម្បី click Subscribe ចុច Notification ដើម្បីទទួលបានមេរៀនថ្មីៗពាក់ព័ន្ធនឹង YouTube បាទថ្ងៃនេះខ្ញុំនឹងបង្ហាញពាក់ព័ន្ធនឹងវីដេអូមួយដែលជាប់ review content តើយើងត្រូវដោះស្រាយរបៀបម៉េចទៅលើវីដេអូឬក៏ Channel ដែលជាប់ review content បាទឧទាហរណ៍នេះគឺជា Channel ដែលបងប្រុសគាត់ធ្វើការស្នើសុំអញ្ចឹងគាត់មិនបានទទួលការបើករលុយជាមួយ YouTube ទេគឺ monetization not approved មានថាថ្ងៃទី4ខែ9នេះគឺមិនបានទទួលបានការបើករលុយទេបាទអញ្ចឹងយើងមើលកន្លែង monetization បាទពាក់ព័ន្ធនឹងយកកន្លែង monetization គឺវាជាប់កន្លែងនឹង responding someone else content without editing campcraft មានថាយើងអត់បានបញ្ជាក់ពាក់ព័ន្ធនឹង credit ម្ចាស់ channel បងប្អូនណាបាទម្ចាស់ channel យើងអត់បានដាក់ credit ទៅគេមានថាអត់ដាក់គុណតម្លៃឬក៏ដាក់ទៅ link ដើមរបស់ channel តែយើងយកមកប្រើប្រាស់ដូចជាទៅបីបងប្អូនគ្នាដាក់ play YouTube library ក៏ដោយក៏យើងត្រូវតែដាក់ជាមួយនឹងបទចម្រៀងតើនរណាអ្នកនិពន្ធអ្នកណាអ្នកធ្វើអញ្ចឹងណាឧទាហរណ៍ចេះឥឡូវនេះខែថ្ងៃទី4ខែ10ខែក្រោយណាបងប្អូនគ្នាចិត្តដល់ថ្ងៃហើយទៅធ្វើការស្នើសុំឡើងវិញប៉ុន្តែបើយើងងាកមកកន្លែង audio library អញ្ចឹងកន្លែង audio library នេះគឺមានកន្លែង artist ជាមួយនឹង angle អីអញ្ចឹងណាអូខេបាទបទចម្រៀងខ្លះយើងត្រូវដាក់ចំណងជើងថាយើងយកមកពី YouTube audio library អញ្ចឹងមកដើម្បីបញ្ជាក់ថាវីដេអូនេះនៅ play នេះនៅក្នុងកន្លែងណាដែលយើងយកមកអញ្ចឹងដើម្បីបញ្ជាក់ថាជារបស់ YouTube អញ្ចឹងយើងហៅថាផ្ដល់គុណតម្លៃទៅកាន់ម្ចាស់ហើយនេះគេហៅថា certificate original commentary បកថាម៉េចណាអូខេយើងមានថាយើងត្រូវដាក់ម្ចាស់ដើមតែយើងយកបទ play ហ្នឹងយកមកពីទីតាំងណាបាទឥឡូវយើងធ្វើការដោះស្រាយទាំងអស់គ្នាអញ្ចឹងយោបល់របស់ខ្ញុំបងប្អូនគ្នាណាទី1គឺត្រូវតែលុបវីដេអូនេះចោលបាទនៅពេលដែលបងប្អូនលុបវីដេអូត្រូវតែបាត់វីដេអូឬក៏បាត់ម៉ោងចេញពី channel បងប្អូនអរគ្នាប៉ុន្តែខ្ញុំ recommend ឲ្យបងប្អូនគ្នាមិនបាច់លុបទេចំណុចត្រង់នេះប៉ុន្តែបងប្អូនត្រូវចាំថាកុំឲ្យវាជាប់ copyright បាទសួរថា copyright ហ្នឹងវាជាប់ទៅរកលុយបានអត់រកលុយបានទេប៉ុន្តែ approve អត់បាទ approve ប៉ុន្តែប្រាប់ទៀតគឺកុំឲ្យវាជាប់ច្រើនពេកបាទអូខេតោះឥឡូវខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹងចំណុចត្រង់ហ្នឹងអញ្ចឹងកន្លែងនេះខ្ញុំសូមគេហៅថា view បងប្អូនឃើញកន្លែង view ហ្នឹងអញ្ចឹងខ្ញុំចុចកន្លែងនេះអញ្ចឹងកន្លែងនេះមានថា view ណាដែលច្រើនជាងគេបាទ view ច្រើនជាងគេមានថាម៉ោងច្រើនជាងគេត្រូវទេបាទឧទាហរណ៍ថាយើងមើលកន្លែង analytics អញ្ចឹងយើងមើលលើវីដេអូនេះមួយគឺមានរហូតដល់100ម៉ោងជាងបាទចំនួន100ម៉ោងជាងយើងត្រូវបូកម៉ោងបងប្អូនឃើញណាត្រូវបូកម៉ោងអានេះក៏មាន90ម៉ោងជាងអញ្ចឹង200ណាអានេះមានប្រហែលម៉ោងសុំទោស comment ទេបាទ comment ទេហើយអូខេឥឡូវយើងមើលផ្សេងទៀតនេះកន្លែងនេះគឺយើងមើលទៅគឺពាក់ព័ន្ធនឹង100ម៉ោងជាងបាទអញ្ចឹងខ្ញុំសូមដាក់កន្លែងនេះទៅជាពីទូចទៅធំវិញបាទពីទូចទៅធំវិញ view ទូចទៅធំបាទឧទាហរណ៍ឃើញនេះ view 16 view តិចជាងគេបងប្អូនឃើញបាទ16 view តិចជាងគេអញ្ចឹងខ្ញុំសូមបិទជាគេហៅថា private អញ្ចឹងយើងចូលទៅកាន់កន្លែង select all video មកបងប្អូនគ្នា select all video ហើយសូមចុចជ្រើសរើសពាក្យថា visibility ហើយសូមជ្រើសរើសថា private បាទសូមដាក់វាជា private អូខេឬក៏ដាក់ជា unlist ក៏បានដែរប៉ុន្តែខ្ញុំសូមដាក់ជា private ទៅបាទជាទូទៅខ្ញុំធ្វើការដោះស្រាយខ្ញុំតែងតែដាក់ private ខ្ញុំអត់ដាក់ unlist ទេព្រោះ unlist គឺវីដេអូនេះមើលមិនបានបាត់លើ channel ទេគឺនៅមាននៅលើ channel ហើយបងប្អូនដែលចូលតាម playlist គឺមើលបានធម្មតាអញ្ចឹងខ្ញុំតែងតែជ្រើសរើសនៅជម្រើស private បាទបងប្អូនជ្រើសរើសដាក់ unlist ក៏បានដាក់ private ក៏បានដែរអត់អីទេតែសំខាន់ខ្ញុំជ្រើសរើស private បាទបើសិនជារៀនតាមខ្ញុំដាក់តាមខ្ញុំមកដាក់ private ទៅបងប្អូនគ្នាunlist មានថាវីដេអូហ្នឹងគឺគេមើលឡើងឃើញហើយប៉ុន្តែបើសិនជាគេចូលតាម playlist គេមើលឃើញប៉ុន្តែ private ទោះបីជាចូលមើល playlist ក៏មើលមិនឃើញពាក់ព័ន្ធនឹងមាន link ក៏មើលមិនឃើញដែរកន្លែងហ្នឹងណាគឺវាដកចេញពី YouTube តែម្ដងប៉ុន្តែមិនមែនថាដកចេញពី channel យើងទេអូខេបងប្អូននេះអញ្ចឹងខ្ញុំសូមធ្វើការដកចេញបាទនៅពេលដែលដកហ្នឹងគឺកន្លែងចំណុចត្រង់ហ្នឹងគឺម៉ោងនឹងបាត់ហើយបងប្អូននេះវាធ្វើការដកម៉ោងអញ្ចឹងបើសិនជាមានម៉ោងយើងនៅតិចគឺយើងត្រូវការរោមម៉ោងបន្ថែមបាទអញ្ចឹងយើងត្រូវតែផុស original ចូលអមជាមួយនឹងវីដេអូរបស់យើងព្រោះ
ចំណុចត្រង់នេះគឺយើងមិនបានពាក់ដាក់ថា credit ថាតើយើងយក play មកពីណាឬក៏យករូបភាពនឹងមកពីណាអញ្ចឹងយើងអត់បានបញ្ជាក់នៅគេហៅថាម្ចាស់ដើមបើសិនជាបងប្អូនយករូបភាពគេមកដាក់ក៏យើងត្រូវដាក់ដែរថារូបភាពនេះយកមកពីទីតាំងណាឬ website មួយណាឬក៏ page មួយណាអូខេម្ចាស់ដើមគេថតណាយើងយកមកដាក់អញ្ចឹងគឺវាខុសហើយបាទអញ្ចឹងវានឹងចាប់ព្រោះពេលខ្លះវានឹងចាប់ពាក់ព័ន្ធនឹងកន្លែងហ្នឹងថារូបរបស់គេរូបនឹងយកប្រើឲ្យម្ដងចេះមួយចេះពីរព្រោះមានកម្មសិទ្ធិរបស់គេបាទយើងបន្តទៅកាន់ tab ទី2បងប្អូនគ្នាបាទខ្ញុំសូមធ្វើការបិទទាំងអស់ដូចគ្នាអញ្ចឹងខ្ញុំទុកតែវីដេអូណាដែលមាននីតិច្រើនទេបាទអានេះខ្ញុំធ្វើការដកចោលទាំងអស់បាទខ្ញុំសូមដាក់ជា private ទាំងអស់អញ្ចឹងបន្ទាប់ពី private ហើយរយៈពេល1ម៉ោង2ម៉ោងវាមិនទាន់ដកម៉ោងទេអញ្ចឹងរយៈពេលពី3ថ្ងៃទៅមួយសប្តាហ៍ឬកន្លះខែវាធ្វើការដកម៉ោងម្ដងតិចរហូតអស់ពី channel យើងអញ្ចឹងនៅពេលដែលវាដកអស់វានៅសល់ប្រហែលនឹងហើយជាម៉ោងរបស់យើងត្រូវរកបន្ថែមបាទតោះនេះបងប្អូនគ្នាអញ្ចឹងខ្ញុំសូមធ្វើការដកចេញកន្លែងនេះបាទខ្ញុំសូមធ្វើការបិទចោលដាក់ជា private នេះគឺជាវិធីដោះស្រាយយើងត្រូវទៅដោះស្រាយបែបនេះតមកទៀតម្ចាស់ channel ត្រូវតែផុស original ចូលដើម្បីអមនឹងវីដេអូហ្នឹងបាទយើងមិនមែនថាដកវីដេអូហ្នឹងហើយយើងគិតថាវានឹង approve ទេអត់ទេយើងរងចាំវាទៀតថាតើវាយ៉ាងម៉េចទៀតបាទព្រោះវាមិនមែនជា original shot យើងយករូបភាពរបស់គេមកដាក់យើងយក plane គេមកដាក់អញ្ចឹងវាមិនមែនជា original shot 100% ទេតោះនេះហើយរូបភាពនេះគឺជារូបភាពរបស់គេអញ្ចឹងវាសុទ្ធតែជាច្បាប់វាខុសនឹងច្បាប់ policy របស់ YouTube ហើយកន្លែងនេះអញ្ចឹងពេលខ្លះយើងចង់ឃើញរូបភាពស្អាតមែនប៉ុន្តែយើងអត់គួរដាក់ទេព្រោះដើម្បីរកលុយជាមួយ YouTube ដាច់ខាតត្រូវតែ original video original រូបភាព original plane បើទៅបីជាយើងយក plane ពី YouTube មកក៏ដោយក៏យើងត្រូវដាក់ទៀតពាក់ព័ន្ធនឹងកន្លែងហ្នឹងថាបទនេះចំណងជើងនេះយកមកពី YouTube Audio Library យើងដាក់ចឹងមកគឺរួចខ្លួនហើយរូបភាពនេះទៀតសោតយើងបញ្ជាក់ថារូបភាពនេះយកចេញមកពី channel នេះរូបភាពចេញមកពី website នេះឈ្មោះបងប្អូននេះប៉ុន្តែ website ភាគច្រើនវាអាចជាប់ copyright website បាទអូខេឥឡូវយើងសល់ភ្លេងប្រហែលទៀតបាទចឹងអស់នេះយើងសល់តែប៉ុណ្្នឹងទេគឺខ្ញុំទុកប៉ុណ្្នេះតែម្ដងអូខេអញ្ចឹងទី1ទៀតគឺខ្ញុំសូមធ្វើការផ្លាស់ប្ដូរនៅ thumbnail ចេញបាទយើងដាក់ original ដើមមកបងប្អូននេះអូខេ original ដើមបាទរូបភាពដើមបាទរូបភាពដើមណាបងប្អូននេះអូខេរូបភាពដើមអញ្ចឹងយើងដូររូបភាពដើមយើង edit មកដាក់រូបភាពដើមរបស់យើងអូខេដប់ស្វាយដប់អីទាំងអស់មកអូខេបើទោះបីជាមិនស្អាតអីគឺអត់ខ្វល់ទេម្ដងនេះព្រោះយើងត្រូវការស្នើសុំទៅ YouTube បាទយើងបដូរទៀតមកបាទតែបើស្អាតខ្លួនស្អាតតែយើងយករូបភាពនេះមកវាគ្រាន់ប្លែកអញ្ចឹងអានេះស្អាតដែរ original យើងស្អាតស្រាប់ហើយបាទអញ្ចឹងធ្វើឲ្យខាតពេលរបស់យើងបន្តិចទៅកន្លែងហ្នឹងបាទអូខេឥឡូវយើងដូរបន្តទៀតណាបងប្អូននេះដូរទាំងអស់បាទពេលខ្លះរូបភាពយើងស្អាតហើយយើងយករូបភាពមកដាក់ទៅវាប៉ះពាល់ទៅរូបភាពរបស់គេទៅឆ្កយយើងខាតតែម្ដងបាទអូខេឥឡូវយើងធ្វើការត្រួតពិនិត្យឡើងវិញអូខេឥឡូវយើង refresh មួយពេលខ្លះវាអត់នេះវាអត់តន់ដូរបាទអូខេឥឡូវកន្លែងនេះគឺខ្ញុំសូមជ្រើសរើសពាក់ព័ន្ធនឹងកន្លែងនេះ ability នេះគឺសូមជ្រើសរើសថាជា public បាទជា public ហើយខ្ញុំបង្ហាញទាំងអស់តើវីដេអូរបស់យើងមានប្រមាណឧទាហរណ៍ថាមាន50វីដេអូខ្ញុំបង្ហាញតើវាចេញប្រមាណណាអូខេនេះបាទឥឡូវវាដូរហើយបងប្អូននេះអានេះក៏នេះដូរនៅមិញដូរហើយស្អាតតែរបស់យើងស្អាតស្រាប់ហើយបាទនេះបាទដូរដាក់នេះវិញមកបាទដូរហើយណាហើយអាមួយនេះដូរដាក់នេះវិញមកឯងកែអូខេដូរពីអានេះមកនេះពីនេះទៅនោះទៅសំខាន់កុំឲ្យយកអា custom thumbnail របស់គេដូចនេះអីយើងប្រើ custom thumbnail ហើយអញ្ចឹងដូរមកដាក់នេះវិញមកបាទដូរអញ្ចឹងវិញមកតមកទៀតយើងដូរទៀតទៅបងប្អូននេះណាអាកញ្ចាញ់ចេកនេះដូរចេញទៅព្រោះយើងមិនដែលបានថតកញ្ចាញ់ចេកអញ្ចឹងទេមើលទៅបាទយើងថតយើងដាក់ថ្នោតទេមកនេះស្លឹកថ្នោតខាងលើចង់នេះស្អាតមួយយ៉ាងដែរណាអូខេបាទហើយយើង refresh តិចចាំ refresh អូខេយើងដូរទៅអានេះដើមលហុងលហុងពេលខ្លះវាល្អមួយយ៉ាងណាព្រោះយើងឃើញអាលហុងនេះអាលហុងឈ្មោះ
bạn ok thôi ở vinh tổng một tiết dương bắt đầu thì tới bạn đi bạn ok à xem màu không tận nó có ban đây ấy vì sao đây bàn tay dương đầu chẳng tới vi tầm oi vi bằng ha bẹ pon trong review content review trong video ok và đức cái này có đâu con boxer nó dương đã rút hiệp ca dương thom đa mà và thế khi đai vậy bọn bọn này rút hiệp video original by chỉ mình approve nói trong nó cứ miền hiệp sau đai môi sản dương bọn bọn này bạn trong về luôn anh đã đọ chuẩn về khi ai tặng đấy hai nữa ok ní kia sao phnom bạn đại cháy chẳng thì chăm được refresh mà việc đồ tặng ở hai ok là dương đồ tiết đồ ở bóng phone á nó biết ca dương sạch đá mà tại dương tôi vô rụp hiệu kia mà đã nên mình thả ói nè ok là dương chơi chặt ở hai bóng phone này nó thơ tặng ở bóng phone á bạn nó p là pin pin nhà hàng chẳng dương thử cài prai tặng o bạn cài prai group chấm nói tặng o anh ấy đã anh ấy sạch chiều ok là có dương ca chẳng đã ca của bạn đấy ba và chơi chỉ ca tặng ở hai ở refresh môi máu ba refresh môi xanh máu một hồ nía thằng khơi dương bắt đầu hết nè đi chăm đang bắt đầu chết ở hai ok lại dương bắt to tiếc lại ní dương thật đầu đấy và cho chết nào một hồ nía tham nào năng tầm khăn dương đọt sải thử đọt sải cho dương chết đã tham nào máu thì mấy ao tại vì rồi luôn dần ok và ở xa tới đã đi máu bạn ok dương mơ to tiết cuộc phiệp na đại dương cua đấu được từ đấu anh ấy miền trà nó dương đã rút phiệp đi bình mạo anh ấy nó xa chiến và tập ra tật bình bà to tiết dương đâu ở ai tập public đâu tận ở nè của class hiện đã private hay về lên passport thì hay dương đâu ta nè đại dương đã public ban hơiបាទអូខេអញ្ចឹងបន្ទាប់ពីបងប្អូននេះដូររូបភាពអស់ហើយបងប្អូននេះត្រូវតែរងចាំនៅថ្ងៃទីប្រហែលនេះដែលវាធ្វើការឲ្យយើងធ្វើការស្នើសុំទើបយើងអាចស្នើសុំបាននេះនៅពេលដែលបងប្អូនជ្រើសរើសដូរហើយមួយថៃសិននេះនៅថ្ងៃទី4ណាទី4ខែ10បើសិនជាបងប្អូននេះមិនបានធ្លាក់ម៉ោងទេយើងអាចស្នើបានតែបើធ្លាក់ម៉ោងរងចាំដល់ម៉ោងគ្រប់ថែមមកវិញទើបយើងអាចស្នើបានតោះនេះបាទអរគុណច្រើនសម្រាប់វីដេអូនេះមានតែប៉ុណ្្នឹងទេអញ្ចឹងខ្ញុំនឹងធ្វើការបន្តទៀតខ្ញុំថតប៉ុណ្ណឹងសម្រាប់បងប្អូនគ្នាមើលព្រោះត្រូវការបដូរទាំងអស់ហើយត្រូវការចំពោះ keyword អីនេះអត់សូវប៉ះពាល់ប្រហែលទេបងប្អូនគ្នាណាអាចប៉ះពាល់ជាមួយនឹងអានេះរូបភាពរបស់គេនេះហើយនឹងជាមួយនឹងហ្នឹងឲ្យវាច្រើនជាមួយរូបភាពរបស់គេហើយនឹងភ្លេងរបស់គេដោយសារវាអ្នកខ្លះយកទៅប្រើប្រាស់ច្រើនពេកកាលណាយើងយកទៅប្រើប្រាស់ច្រើនពេកក៏វាជាប់ដែរចំណុចត្រង់នេះទោះបីជាយើងយកមកពី YouTube Library មែនប៉ុន្តែកាលណាយើងមានថាយករូបភាពនេះទៅប្រើសំទោសភ្លេងយកទៅប្រើប្រាស់ច្រើនអ្នកពេកច្រើន channel ពេកក៏វាជាប់ review content ដូចគ្នាបាទអូខេអញ្ចឹងបើសិនជាយើងមិនទាន់បាន approve ទេយើងកុំអាលេងច្រើនពេកបាទចំណុចត្រង់នេះគួរតែដឹងទាំងអស់គ្នាបាទអរគុណច្រើនបាយបាយសង្ឃឹមថានឹងអាចធ្វើបានទាំងអស់គ្នាណា